ការនាសាឃ្លាំមើលផែនដីបានចេញរបាយការណ៍មួយកាលពីថ្ងៃទី10មករាអមដោយរូបភាពពីផ្កាយរណបបង្ហាញថាកម្ពុជាបានក្លាយជាប្រទេសមួយនៅក្នុងចំណោមប្រទេសដែលមានអត្រាបាត់បង់ព្រៃឈើរហ័សជាងគេនៅក្នុងពិភពលោករបាយការណ៍ដដែលបញ្ជាក់ថាទេសភាពព្រៃឈើនៅក្នុងប្រទេសកម្ពុជាទោះបីនៅក្នុងតំបន់ការពារក៏ត្រូវបានកាប់សម្អាតដែរអំឡុងពេលមួយទសវត្សរ៍កន្លងមកនេះភាគច្រើននៃគម្របព្រៃឈើទាំងនោះត្រូវបានកាប់បំផ្លាញសម្រាប់
ប្រដៅរូបភាពទេសភាពព្រៃឈើកម្ពុជាពីសម្បូរបែបទៅកាន់ការរលីបាត់បង់រូបរាងត្រូវបានលាតត្រដាងតាមរយៈការប្រៀបធៀបរូបភាពពីការរណបលែនសេតនៃព្រៃឈើលើផ្ទៃដីជិតព្រំដែនខេត្តកំពង់ធំនិងខេត្តកំពង់ចាមក្នុងការបដិសេធដំបូងថ្ងៃទី31ខែធ្នូឆ្នាំ2000ធៀបទៅនឹងទិន្នន័យថ្ងៃទី30ខែតុលាឆ្នាំ2015ដែលបានបង្ហាញថាព្រៃឈើត្រូវបានជំនួសដោយក្រឡាចក្រត្រង់ដោយផ្លូវថ្នល់និងចំការកៅស៊ូទ្រង់ទ្រាយធំ អ្នកស្រាវជ្រាវដែលធ្វើការងារជាមួយនឹងប្រព័ន្ធទិន្នន័យរូបភាពឡែនសេតនិងទិន្នន័យសេដ្ឋកិច្ចផ្សេងទៀតរកឃើញថាការផ្លាស់ប្តូរតម្លៃកៅស៊ូជាសកលនឹងកិច្ចព្រមព្រៀងដីសម្បត្តិសេដ្ឋកិច្ចបានដើរតួនាទីសំខាន់ក្នុងការបង្កើនអត្រាកាប់បំផ្លាញព្រៃឈើនៅកម្ពុជាដីសម្បត្តិដែលរដ្ឋាភិបាលកម្ពុជាបានជួលទៅឲ្យអ្នកវិនិយោគក្នុងស្រុកនិងបរទេសសម្រាប់ធ្វើកសិកម្មកាប់យកឈើនិងតម្រូវការផ្សេងៗទៀត អ្នកស្រាវជ្រាវរកឃើញបន្ថែមទៀតថាអត្រាបាត់បង់ព្រៃឈើក្នុងដីសម្បត្តិមានក្នុងក្របទីកន្លែងកើនឡើងពី20%ទៅដល់105%បើធៀបនឹងដីក្រៅសម្បត្តិអ្នកវិទ្យាសាស្ត្រមកពីសាកលវិទ្យាល័យ កំពុងប្រជែងនឹងការកើនឡើងខ្លាំងនៃការកាប់បំផ្លាញព្រៃឈើដែរនៅចន្លោះឆ្នាំ2001ដល់ឆ្នាំ2014អត្រាបាត់បង់ព្រៃឈើប្រចាំឆ្នាំក្នុងប្រទេសកម្ពុជាមានការកើនឡើងដល់14កន្លោះសញ្ញាបួនភាគរយមានន័យថាកម្ពុជាបាត់បង់ព្រៃឈើសរុបជាង1.4លានហិកតាខណៈប្រទេសផ្សេងទៀតដែលបង្កើនអត្រាបាត់បង់ព្រៃឈើរហ័សផងដែររាប់បញ្ចូលប្រទេសសេរាលេអូន12កន្លោះសញ្ញា6%ម៉ាដាកាស្កា8កន្លោះសញ្ញា3%អូរ៉ាហ្គាយ8កន្
ដើមឈើរួមបញ្ចូលដង់ស៊ីតេដើមឈើកម្ពស់ដើមឈើការប្រើប្រាស់ដីចំហផលិតច្បាប់និងមុខងារអេកូឡូស៊ីអង្គការកសិកម្មនិងស្បៀងអាហារពិភពលោកបានប៉ាន់ប្រមាណថាក្នុងឆ្នាំ2600នៃផ្ទៃដីរបស់ពិភពលោកឬស្មើនឹង4000លានហិកតា ក្នុងការភ្ជាប់ជាមួយនឹងវិទ្យាស្ថានស្រាវជ្រាវពិភពលោកសកលវិទ្យាល័យMaryland បានអភិវឌ្ឍប្រព័ន្ធប្រកាសអាសន្នប្រចាំសប្តាហ៍មួយពីការកាប់បំផ្លាញព្រៃឈើគឺត្រូវបានសង្កេតឃ្លាំមើលដោយការរណបហើយអ្នកប្រើប្រាស់អាចទទួលបានរូបភាពថ្មីៗបច្ចុប្បន្នភាពតាមរយៈអ៊ីមែល ប្រព័ន្ធប្រកាសអាសន្នដោយឥតគិតថ្លៃនេះកំពុងដាក់ប្រតិបត្តិការសម្រាប់ប្រទេសកុងហ្គោអ៊ុយហ្គាន់ដាឥណ្ឌូនេស៊ីប៉េរូនិងប្រេស៊ីលអ្នកស្រាវជ្រាវសង្ឃឹមថានឹងមានប្រព័ន្ធនេះប្រតិបត្តិការសម្រាប់ប្រទេសកម្ពុជានិងប្រទេសក្នុងតំបន់ត្រូពិកផ្សេងទៀតក្នុងឆ្នាំ2017គូជម្រាបថាអង្គការ NASA ឃើញអំពីបរិស្ថានប្រព័ន្ធផែនដីនិងបរិយាកាសដែលផលហាងពីការស្រាវជ្រាវរបស់ទីភ្នាក់ងារអវកាសអាមេរិកNASAរាប់បញ្ចូលទាំងបេសកកម្មផ្កាយរណបរបស់ខ្លួនក្នុងការស្រាវជ្រាវនិងគម្រូភាព គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅតែបង្ហាញពីជំហរនៃការចរចាជាផ្លូវការខណៈវប្បធម៌សន្តានីបានផ្អាកជិតមួយឆ្នាំមកហើយតាំងពីក្រោយលោកកឹមសុខាមានសេរីភាពរួចមកការចរចាចេះតែពន្យាពេលម្ដងហើយម្ដងទៀតហើយនៅពេលនេះក៏មិនទាន់កំណត់នៅឡើយដែរទន្ទឹមនឹងនេះអ្នកវិភាគបានលើកឡើងថាបកទាំងពីរអាចមានបញ្ហាប្រទាំងប្រទឹកគ្នាដូចជាបញ្ហារបៀបវារៈនិងបញ្ហាផ្ទៃក្នុងរបស់បកប្រឆាំងជាដើមយើងស្ដាប់សិន
ដែលមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋនៅក្នុងខេត្តកំពង់ចាមនេះគឺគ្មានពន្លឺទៀនទេរហូតមកដល់ពេលនេះដែលគូពិភាក្សាទាំងពីរមិនដើរទាំងបានតាក់ទងគ្នាផងដើម្បីជជែករឺកំណត់ថ្ងៃនៃការចរចាតាំងពីក្រោយថ្ងៃទី5មករាមក លោកយឹមសវណ្ណแนะនាំពាក្យនៃគណៈបកនិងជានាយកប្រតិបត្តិនៃគណៈបកសង្គ្រោះជាតិបានបង្ហាប់យ៉ាងខ្លីថាមិនទាន់ដល់ពេលវេលានៃការចរចានោះទេដែលលោកអេងឆៃអៀងវិញបានអះអាងថាគណៈបកសង្គ្រោះជាតិនៅរងចាំចម្លើយនៃការឆ្លើយតបពីគណៈបកប្រជាជនកម្ពុជាលោកសុវ័យសានแนะនាំពាក្យនៃគណៈបកកណ្ដាលណាត់បានលើកឡើងថា
ការបញ្ជាពេលនៃការចរចានេះគឺគណៈបកទាំងពីរមិនមានបញ្ហាអ្វីកើតឡើងនាំឲ្យរាំងស្ទះដល់ដំណើរការនៃការចរចានោះឡើយប៉ុន្តែលោកបានសង្កត់បន្ថែមថាគណៈបកប្រជាជនកម្ពុជាមិនអាចជជែកដើម្បីដោះលែងអ្នកទោសនោះទេ គូបញ្ជាក់ថាគណៈបកទាំងពីរកាលពីថ្ងៃទី5មករាកន្លងទៅបានសរសេរលិខិតឆ្លើយឆ្លងគ្នាដើម្បីបន្តអាយុនៃវប្បធម៌សន្តិភាពដែលបានផ្អាករយៈពេល7មួយឆ្នាំមកហើយក្រោយការចេញដីការចាប់ខ្លួនលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងនិរទេសខ្លួននៅប្រទេសបារាំងក្នុងលិខិតឆ្លើយតបទៅកាន់លោកកឹមសុខាលោកសខេងប្រធានក្រុមតំណាងរាស្ត្រភាគច្រើននៅក្នុងសភាបានស្នើពីលទ្ធភាពនៃការជួបចរចាបាននៅក្រោយថ្ងៃទី11មករា គូរំលឹកថាភាគីទាំងពីរបានធ្លាប់សន្យានាត់ជួបគ្នាកាលពីចុងខែធ្នូ2016កន្លងទៅម្ដងហើយប៉ុន្តែបានផ្អាកទៅវិញលោកសខេងបានលើកឡើងពីហេតុផលថាមកពីការជាប់រវល់ខ្លាំងនៃកិច្ចការរបស់លោកប៉ុន្តែអ្នកវិភាគនិងអ្នកតាមដានសង្គមជាច្រើនបានមើលឃើញថាប៉ាទាំងពីរអាចជជែកពីរបៀបវិរៈនៃការចរចាមិនត្រូវរើគ្នា ហើយថ្មីៗនេះលោកសំរងស៊ីដែលជាប្រធាននៃគណៈបកប្រឆាំងដែលបានបាត់បង់តំណែងជាប្រធានក្រុមតំណាងរាស្ត្រភាគតិចនៅក្នុងសភាបានបន្តការវាយប្រហារមកលើរដ្ឋាភិបាលនិងជាពិសេសដៃគូបដិបត្តិរបស់លោកគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឧទាហរណ៍ដូចនៅក្នុងពេលថ្មីៗនេះលោកសំរងស៊ីទើបតែទម្លាយពីសេចក្តីព្រៀងសេចក្តីថ្លែងការណ៍ដោយចោទលោកនាយករដ្ឋមន្ត្រីថាជាអ្នករៀបចំល្បិចបំបែកបកប្រឆាំងហើយបង្ខំឲ្យលោកកឹមសុ
ជាច្រើននៅកម្ពុជាបានអះអាងថាសេរីភាពនៃសង្គមស៊ីវិលដែលពឹងពាក់ទៅលើកណ្ដាប់ដៃនៃគណៈបកទាំងពីរនាពេលបច្ចុប្បន្ននេះគឺប្រហែលគ្មានសង្ឃឹមនោះទេ កម្ពុជាបានបញ្ជូនពលករទៅធ្វើការនៅប្រទេសកូរ៉េខាងត្បូងសរុបជាង50ម៉ឺននាក់ចាប់ពីឆ្នាំ2007ដល់ឆ្នាំ2016នៅប្រទេសថៃវិញនៅក្នុងឆ្នាំ2016រដ្ឋាភិបាលកម្ពុជាបានបញ្ជូនពលករទៅធ្វើការនៅទីនោះចំនួន76នាក់ហើយដែលឡែកអាញាធរថៃបានបញ្ជូនពលករខ្មែរដែលខុសច្បាប់ត្រឡប់មកកម្ពុជាវិញតាមរយៈច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតជាមជ្ឈុំ1000នាក់នៅក្នុងមួយសប្តាហ៍នៅវៀតណាមអាញាធរប្រទេសនេះបានជួយ
ក្នុងឆ្នាំ2016ដដែលឡាវបានបញ្ជូនពលករខ្មែរ២នាក់ដែលរស់នៅខុសច្បាប់ត្រឡប់មកកម្ពុជាវិញម៉ាឡេស៊ីមានចំនួន276នាក់ឥណ្ឌូនេស៊ីចិត្តសប្រាំបីនាក់សិង្ហបុរី៦នាក់ហ្វីលីពីន៤នាក់ចិនហកសិបបួននាក់ជប៉ុន១៦នាក់អូស្ត្រាលី៦នាក់អារ៉ាប៊ីសាអូឌីតម្នាក់និងរុស្ស៊ី២នាក់នេះបញ្ជូនតាមសេចក្តីជូនព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជានៅថ្ងៃទី១មករានេះ ចំណែកនៅក្នុងឆ្នាំ2016កន្លងទៅភ្ញៀវទេសចរចិននាំមកគេនៅក្នុងការទិញបានចូលទស្សនាតំបន់អង្គរចំនួន៦៧ម៉ឺននាក់កើនឡើង៣០%បើធៀបនឹងឆ្នាំ2015តាមពីក្រោយដោយប្រទេសកូរ៉េខាងត្បូងជាប់លេខ២ដែលមានភ្ញៀវទេសចរជិត២៥ម៉ឺននាក់និងសហរដ្ឋអាមេរិកជាប់លេខ៣ដែលមានចំនួនជាង១៥ម៉ឺននាក់នេះបញ្ជាក់តាមទូលេខផ្លូវការបង្ហាញដោយក្រសួងអង្គរនៅថ្ងៃទី១មករានេះ ជាងសំងៀមមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដើមនយោបាយពីនៅយុគថ្ងៃអង្គារទី១មករាលោកបារ៉ាអូបាម៉ាបានថ្លែងសារជាលើកចុងក្រោយនៅក្នុងនាមជាប្រធានាធិបតីអាមេរិកនៅក្នុងទីក្រុងឈីកាហ្គោជាទីដែលលោកចាប់ផ្ដើមជីវិតជាអ្នកនយោបាយនៅឆ្នាំ១៩៩៦នៅក្នុងសន្ទរកថារយៈពេលជាង៥០នាទីលោកអូបាម៉ាបានរំលឹកឡើងវិញពីស្នាដៃដែលលោកសម្រេចបាននៅក្នុងអំឡុងរយៈពេល៨ឆ្នាំដែលលោកកាន់តំណែងនិងសេចក
ក្រុមព្រៀងនៅក្លេអ៊ីរ៉ង់អាពាហ៍ពិពាហ៍ភេទដូចគ្នាការស្ដារសេដ្ឋកិច្ចអាមេរិកឱ្យងើបឡើងវិញនិងប្រព័ន្ធធានារ៉ាប់រងសុខភាពសិតសឹងតែជាស្នាដៃប្រកបដោយមោទនភាពរបស់លោកបារ៉ាអូបាម៉ាដែលលោកមិនភ្លេចលើកឡើងឡើយនៅក្នុងពិធីថ្លែងសារលាប្រជាជនអាមេរិកដែលប្រារព្ធឡើងនៅក្នុងទីក្រុងឈីកាហ្គូនារីត្រីថ្ងៃអង្គារទី10ខែមករាលោកអូបាម៉ាក៏បានឆ្លៀតឱកាសនោះលើកទឹកចិត្តអ្នកគាំទ្ររ
ប្រធានាធិបតីជិតផុតអាណត្តិរូបនេះទទូចឲ្យប្រជាជនអាមេរិកចូលរួមសកម្មនៅក្នុងវិស័យនយោបាយក៏សាងលទ្ធិប្រជាធិបតេយ្យឲ្យរឹងមាំបើទោះបីជាម្នាក់ៗមានគោលជំហរនយោបាយខុសៗគ្នាក៏ដោយបញ្ហា
ปัญหาเรื่องอังปุกซะก็ตระบานลูกโอบามาเลือกหลังได้โดยบัญชีทางปัญหานี้จีรุยรุยแต่งแต่บานบ่มไม่บ่มบะสามกีเพียบในขนมสังกุมอเมริกาประตูใบเชียร์ธนาเพียบในการเรื่องอังหักโดยจีบานทูสระเชียงสามซับเตอร์ซาสับชนามุนไฮก็ได้ปนตายลูกโอบามายูธาวินเลยแต่มันตอนดาวกำรัดในอเมริกาโนตีหนึ่งท่าลูกประชังดักคาดการเรื่องอังปุกซะพิเศษการเรื่องอังประชังหนึ่งจุนจีอเมริกันดาวกำนัดมุสลิม โลกโอบามามันเพลิดเพลินกับนกกรงกรุซากรมการเงี้ยนั่งประชุมจนแตงอ๊อดได้ประกาศเอาโลกบานบำราประชุมจิตอเมริกอริยะเปิลประมาณปีชั่งกันลงที่นี่ประตูใบจิตโลกเตรียมจะจึงปิดดำเนินในขนมอริยะเปิลประมาณทางไงขังมุกติดก็ได้โลกโอบามาจ้องเอาประชุมจิตอเมริกมินสังคมจื้อเจ้าหรืออเมริกจื้อเจ้าหรือครูนไอท่าอาจพลัดประตูประเทศช่วยเตะการเพียบพลื้อสว่างบานจีจงเกล้าโลกบัดบรรจับสนทรากระทาได้ซีเปิลออกเชียงหาสัต ในตีโดยเปียสลักในขนมยุติยาการบอชนาวการปิชนำปีปอนประบายเยสวีแคนยังอาจเถื่อบ้านหนึ่งเยสวีดิดยังเถื่อบางเฉยจำนายเม็กซิกบันเชนมุกประกาศนัทธาคลุ้นมันแมนจีเนจินลอยสังจินเชียงปรุงแดนดัมเบย์ตุบตัวหนึ่งลมโหจุนพีคลุ้นโดยการติ้นเปียร์บอปทีนีทับปัดได้ทำไมอเมริกโดนัลด์ทรัมป์นูตีลูกลูวิสวีเดการายรัฐมนตรีการบริเตมิกซิกบันบัญชีจิตทำไมหลังเวงทาขมิ้นพลายจิตอากาศลูกบันแทมทาจุ่มเวงกลมรุ่งทวยจินเชียงบัดปรุงแดนดัมเบย์ตุบหนึ่
ដែលមានការបោះឆ្នោតជ្រើសតាំងពីឆ្នាំ2016 វិមានក្រែមឡង់នៅថ្ងៃអង្គារម្សិលមិញបរិហារជាជំហានមួយបន្ថែមទៀតឆ្ពោះទៅអូទាញទំនាក់ទំនងរុស្ស៊ីអាមេរិកឲ្យកាន់តែស្រិតចុះអាក្រក់ទៅគឺទនកម្មថ្មីប្រកាសដោយរដ្ឋបាលថ្មីប្រធានាធិបតីអាមេរិកកាំងអូបាម៉ាប្រឆាំងរុស្ស៊ីទនកម្មដែលតម្រង់ជាពិសេសទល់នឹងមន្ត្រីជាន់ខ្ពស់បំផុតនៃស្ថាប័នរដ្ឋរុស្ស៊ីខាងស៊ើបអង្កេតយើងស្ដាប់ការឆែកយ៉ារីកាពីមូស្គូ ក្រុមហ៊ុនកាន់ពូនៅកាសែតនីរុស្ស៊ីថ្ងៃតំមេការ៉ានអ្នកនាំពាក្យវិមានក្រឹមឡើងលោកឌីមីត្រីពេស្កូប្រកាសថាគួរឲ្យស្ដាយដែលជំហានថ្មីនេះពីខាងរដ្ឋបាលអាមេរិកនាំឲ្យខូចក្នុងកម្រិតមិនធ្លាប់មានដូចទីដល់ចំណងរវាងក្រុងវ៉ាស៊ីនតោននិងមូស្គូក្នុងដំណើរប្រព្រឹត្តទៅនៃអនាគតទី២របស់លោកប្រធានាធិបតីបារ៉ាអូបាម៉ាសាច់រឿងទនកម្មលើកនេះគឺមកពីក្រសួងហិរញ្ញវត្ថុនិងក្រសួងការបរទេសអាមេរិក បានប្រកាសថ្ងៃច័ន្ទម្សិលមិញដាក់ទណ្ឌកម្មទល់នឹងអ៊ីស្រាអែលជន់រុស្ស៊ីប្រាំអ្នកទៀតក្នុងនោះមានលោកអាឡិចសាន់ដឺបាស្ទ្រីគីនជានាយកគណៈកម្មាធិការរដ្ឋខាងស៊ើបអង្កេតតាមមុខព្រួញអ៊ុក្រិតកម្មហៅកាត់ថា SKR ប្រៀបបាននឹង FBI នៅសហរដ្ឋអាមេរិកព្រមទាំងទល់នឹងតំណាងរុស្ស៊ីពីរនាក់ជាប់សង្ស័យដោយអាជ្ញាធរអង់គ្លេសថាបានប្រព្រឹត្តឃាតកម្មតាមរយៈការប្រើធាតពុលយុញពីររយដប បំពេញការក្នុងឆ្នាំ2006សត្រូវរបស់លោកប្រធានាធិបតីពូទីនគឺបរិសុទ្ធឈ្មោះអាឡិចសាន់ដឺលីទីនិនកូជាអតីតភ្នាក់ងារកាស៊ីបេភៀសខ្លួនទៅជ្រកកោននៅក្រុងឡុងកាលពីឆ្នាំ2005ចំណែកការទូតរុស្ស៊ីក្នុងសេចក្តីថ្លែងការណ៍ខ្លួនឌីលថ្មោឲ្យរដ្ឋបាលអូបាម៉ាថាងប់នឹងដាក់ទណ្ឌកម្មដោយខ្មោចចូលអញ្ចឹងហើយប្រកាន់អាកប្បកិរិយាមិនចេះអៀនខ្មាស់ឡើយ រីឯប្រធានសភាឌូម៉ាជាសភាជាន់ក្រោមរុស្ស៊ីលោកវ៉ាឆេស្លាវ៉ូឡូឌីនសន្និដ្ឋានអំពីទង្វើរដ្ឋបាលអូបាម៉ាដែលចិត្តដើរចេញពីសេចក្តីវិមានទៅហើយថាជាទង្វើក្រហល់ក្រហាយសឹងឆ្កួតទោះយ៉ាងណាក្តីក៏ក្នុងសន្និសីទកាសែតម្សិលមិញអ្នកនាំពាក្យវិមានក្រុមឡាំងនៅតែសម្ដែងដោយមនោដែលសេចក្តីសង្ឃឹមថាក្នុងថ្ងៃមុខរុស្ស៊ីនិងអាមេរិកគង់នឹងរៀបរយទំនាក់ទំនងខ្លួនឲ្យវិវត្តតាមទិសជាវិជ្ជាមាន
ប្រជាជនអាមេរិកកាន់តាមបទចោលប្រកាសថារុស្ស៊ីមិនលូកដៃស្អីណាចូលក្នុងការបោះឆ្នោតនៅសហរដ្ឋអាមេរិកលោកដេមីត្រីពេសកូវថ្លែងថាគម្រោងច្បាប់បែបនេះមិនឆ្លើយស្របឡើយទោះផលប្រយោជន៍ក្រុងវ៉ាស៊ីនតោនក្តីទោះផលប្រយោជន៍ក្រុងមូស្គូក្តី អង្គជំនុំជម្រះនៃតុលាការអាមេរិកនៃថ្ងៃអង្គារបានថ្កោលទោសប្រហារជីវិតយុវជនដាឡានរូហ្វដែលសារតែការសម្លាប់ពលរដ្ឋស្បែកខ្មៅ9នាក់នៅប្រវីហៀសោតខារ៉ូលីណាកាលពីខែមិថុនាជាបទឧក្រិដ្ឋមួយដែលធ្វើឲ្យភ្ញាក់ផ្អើលបានមនុស្សជាតិរូហ្វមានអាយុទៅតែ22ឆ្នាំត្រូវបានចោទប្រកាន់កាលពីខែមុនតាមបទចោទ31សហព័ន្ធរាប់បញ្ចូលបទឧក្រិដ្ឋនៃការស្អប់បណ្តាលឲ្យមានការសម្លាប់តាក់ទងទៅនឹងការបាញ់ប្រហារនៅ
នេះគឺជាជោគជ័យទី1របស់លោកហ្គានីអិនហ្វាន់ទីណូប្រធានថ្មីរបស់ FIFAបច្ចុប្បន្ននេះក្រុមបាល់ទាត់ដែលត្រូវជម្រុះជ្រើសរើសចូលរួមនៅក្នុងការប្រកួតWorld Cupគឺមានចំនួន32ហើយសរុបពេលWorld Cup ម្ដងៗគឺមានចំនួន69ប្រកួតតែចាប់ពីឆ្នាំ2020មកភ័យប្រាំមួយទៅចំនួនក្រុមអេគីបនឹងឡើងដល់48ហើយការប្រកួតនឹងឡើងដល់80ប្រកួតក៏ប៉ុន្តែការរៀបចំបែបថ្មីនេះគឺមិនផ្លាស់ប្ដូរចំនួនថ្ងៃប្រកួតទេពោលគឺការប្រកួតនៅត
ជ្រើសរើសចូលទៅក្នុងការប្រកួតវើលកាប់គឺមានចំនួន30ពីរក្រុមហើយសរុបពេលវើលកាប់ម្ដងម្ដងគឺមានចំនួន62ក្រុមហើយការប្រកួតនិងឡើងដល់42ក្រុមហើយការប្រកួតនិងឡើងដល់80ប្រកួតប៉ុន្តែការរៀបចំបែបថ្មីនេះគឺមិនផ្លាស់ប្ដូរចំនួនថ្ងៃប្រកួតទេពោលគឺការប្រកួតនៅតែប្រព្រឹត្តទៅរយៈពេល32ថ្ងៃដដែលដែលធ្វើឡើងនៅក្នុងពហុកីឡាឋានចំនួន12កន្លែង ថាព័ន្ធកីឡាបាល់ទាត់អន្តរជាតិបានបញ្ជាក់ថាការរៀបចំថ្មីនេះគឺជាគំនិតដ៏ប្រសើរដើម្បីអនុញ្ញាតឲ្យក្រុមកីឡាបាល់ទាត់មិនថាមកពីប្រទេសតូចប្រទេសធំមានឱកាសចូលរួមកាន់តែច្រើនតែយ៉ាងណាគេនៅមិនទាន់ដឹងថា16ក្រុមដែលត្រូវបន្ថែមថ្មីនឹងត្រូវបែងចែកទៅតាមស៊ីបនីមួយៗដោយរបៀបណានោះទេទោះយ៉ាងណាក្តីការដំឡើងចំនួនក្រុមកីឡាបាល់ទាត់នេះនៅតែកិច្ចមិនផុតពីការរិះគន់សម្រាប់សមាគមក្លឹបកីឡាបាល់ទា
ฟีฟ้าสังคมทาทัวร์โดยเชนเกนนังจำนวนประกันแต่จานจีกาปิดยงตามระบายการระบอบฟีฟ้าได้ตีแผนเงียบปอดเมียนบารังบานปีนิดการเรียบจำทำไมจมวยนังจำนวนกรมบาลตัวไซส์สับประบายกรมนี้นังอนุญาตเอาฟีฟ้ารกจำนวนบานไทม์จำนวนประมวยโดยไซส์สับเลียนดอลลาร์สำหรับเวิลด์คัพมาดอมดองมันตรมไทยปนนอกจำนวนได้บานปีสิบสับไซรูปเพียบตามตุรุตุก่อการล้างบานพรำโรยเลียนดอลลาร์เฮาจำนวนบานมอปีกาไซเมจิกัมก่อนังอาจการล้างจำนวนใบโรยเจ็ดสับเลียนดอลลาร์ผ่องได้คือดาว
រដ្ឋាភិបាលនិងកម្លាំងគ្រប់គ្រាន់ទូទាំងប្រទេសនោះទេបាក់តូចតូចវិញក៏បានប្រកាសត្រៀមខ្លួនសម្រាប់ការបោះឆ្នោតនេះដែរបើទោះបីជាបាក់តូចទាំងនោះត្រូវប្រឈមយ៉ាងខ្លាំងចំពោះការប្រជែងជាមួយនឹងបាក់ធំទាំងពីរក៏ដោយប៉ុន្តែពួកគេយល់ថាឃុំខ្លះនឹងអាចធ្លាក់មកលើបរិបទខ្លួនដោយសារតែបាក់ធំទាំងពីរមានចន្លោះប្រហោងទាំងគោលនយោបាយនិងប្រជាប្រិយភាពតើតានីសូមស្ដាប់សេចក្ដីរាយការណ៍របស់សុនមេសា គណៈបាសំបុកឃុំសង្គមប្រជាធិបតេយ្យបានប្រកាសចូលរួមឃោសនាបោះឆ្នោតរោគសម្លេងឆ្នោតដោយខ្លួនឯងសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017បន្ទាប់ពីធ្វើការងារសង្គមគ្រប់គ្រងគណៈប្រជាជាច្រើនអាណត្តិលោកមុំសំណំឌូជាពិសេសខេត្តធំៗដូចជាខេត្តកដាលភ្នំពេញខេត្តកំពង់ចាមព្រៃវែងកំពង់ស្ពឺតាកែវទាំងអស់ហ្នឹងគឺប្រកាសជំនាញហើយប៉ុន្តែកន្លែងខេត្តឬយើងម្ដងមានជ័យ ជាលក្ខណៈឡាក់នឹងក៏មានដែរប៉ុន្តែឥឡូវហ្នឹងតែជំនួសប្រមាណឃុំហើយបើនឹងជួបជុំគ្នានៅថ្ងៃ16ហើយបន្ទាប់ពីថ្ងៃ16ពូនឹងដឹងច្បាស់ថាយើងបានរៀបចំប្រមាណឃុំហើយហើយឃុំដែលនៅសេសសល់ហ្នឹងយើងនឹងខំប្រឹងតទៅទៀតទៅមិនឲ្យបានគ្រប់ពេញលក្ខណៈខេត្តធំធំមួយចំនួនដែលយើងអាចធ្វើបានណាដែលគណៈបព្វហ៊ុនសិនពេជ្ររបស់សម្ដេចក្រុមព្រះវិញក៏នឹងចូលរួមការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នេះ
ហើយយើងបានត្រៀមលក្ខណៈឬឆ្លាច់ហើយត្រង់ទៅថាយើងដាក់ប្រមាណគុំនោះគឺយើងដាក់កាំងឥឡូវទៅវាឡើងទៅជាង1600សាជាគុំហើយគឺដាក់ទាំងអស់យើងត្រូវឡើងថ្ងៃនឹងទៀតតើវានៅខ្វះខាតចំណុចណាខ្វះយើងនឹងបន្ថែមដែលលក្ខណៈប៉ប្រជាធិបតេយ្យមូលដ្ឋានដែលជាបឋមីជាងគេបើទោះបីជាមិនទាន់ចុះបញ្ជីប្រកួតប្រជែងជាផ្លូវការនៅក្រសួងហាផ្ទៃក៏ដោយ ក៏ប្រកាសចូលរួមការបោះឆ្នោតផងដែរហើយក្រុមត្រឹមតែ20ឃុំសង្កាត់តែប៉ុណ្ណោះលោកសាមអ៊ីនអគ្គលេខាបកបញ្ជាក់ពីមូលហេតុនៃការចូលរួមការប្រកួត គុំសង្កាត់គឺវានៅជិតផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋហើយបើសិនជាយើងចង់កសាងលទ្ធិប្រជាធិបតេយ្យពិតប្រាកដហ្នឹងការផ្ដល់សិទ្ធិអំណាចឲ្យប្រជាពលរដ្ឋបោះឆ្នោតជ្រើសរើសអ្នកដឹកនាំសម្រាប់ដំណើរខ្លួនហ្នឹងជារឿងសំខាន់ហើយគណៈបកប្រជាធិបតេយ្យមូលដ្ឋានយើងចង់បង្ហាញគំរូមួយគណៈបកមួយដែលមានប្រជាធិបតេយ្យផ្ទៃក្នុងពិតប្រាកដគឺយើងឲ្យសមាជិកបករបស់យើងនឹងបោះឆ្នោតជ្រើសរើសលេខរៀងបេក
ลูกส่วนสไลรถท้าประเทศคณะปะอำนาจขมายคณะปะโยนเคยจะกล้าบอชนาทกรมประชาคมสกัดคือชีกาบอชนาทสำคัญที่พวกเลขาตุลาการก็ได้ยึดมาจำนวนคือเจนตีเมฆของตีการสกัดโดยเฉพาะคือในปะเอาดำไปเจ้ากาบอชนาทกรมประชาคมสกัดแต่ละคณะสำหรับบางอัปรมกรรมจำนวนท้าโดยเฉพาะรถท้าคมสกัดคือชีรัฐบาลมุ่งหน้าเนี่ยอัปรมรถกับใบมือดำรงการบอชนาทคมสกัดเป็นความคืบหน้าสำคัญเป็นต้นไปจุดติดจำใช้สิ่งที่ประกอบท้าโดยเฉพาะจำนวนไปจำใช้คือใครจะจุดตั้
ដែលបានចូលរួមក្នុងការបោះឆ្នោតនេះមានការចូលរួមការប្រកួតដើម្បីខ្លាំងទៅលើការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកខឹមវាសនាមិនឲ្យតម្លៃឡើយចំពោះការបោះឆ្នោតនេះព្រោះថាគឺជាការបោះឆ្នោតបង្ក្រប់កិច្ចហើយក៏គ្មានអ្វីដែលអាចប្រែប្រួលនោះដែរប៉ុន្តែវាអាចវាស់ពីកម្លាំងរបស់គណៈបកសម្រាប់ការបោះឆ្នោតអាណត្តិក្រោយបាន ខកពីបំណងរបស់គណៈបកសម្ព័ន្ធនៅពីទីកន្លែងក្នុងការវិមជ្ឈការអំណាចទៅគុំសកាត់បើយើងជាប់មកក៏វាមិនមានអំណាចឯករាជ្យអាចទទួលគុំសកាត់បានដោយឯករាជ្យដោយគ្មានអំណាចពីរដ្ឋាភិបាលមកសកាត់សកាត់នឹងគឺគ្នាក្នុងន័យដែលត្រឹមត្រូវសម្រាប់សម្ព័ន្ធនឹងបោះឆ្នោតនេះមិនមែនជាការបោះឆ្នោតតាមសម្ព័ន្ធចង់បានទេប៉ុន្តែវាជាការរៀបចំដែលយើងជាហត់យើងត្រូវតែទទួល សម្រាប់ការបោះឆ្នោតនោះដែលក្នុងពេលបច្ចុប្បន្នយើងគិតគិតថាវាសំខាន់ព្រោះថាតាមដែលយើងបានក្រុមប្រឹក្សាគុំសកាត់ច្រើនវាបញ្ជាក់យើងដឹងថាគណៈបកបើយើងមានការគ្រប់គ្រងច្រើនសម្រាប់ឈានទៅដល់ការបោះឆ្នោតថ្នាក់ជាតិខាងមុខចំពោះការប្រជុំចំពោះបកធំធំទាំងពីរនាពេលបច្ចុប្បន្នគឺគណៈបកប្រជាជនកម្ពុជាដែលកំពុងដឹកនាំរដ្ឋាភិបាលនិងគណៈបកសង្គ្រោះជាតិដែលជាគណៈបកដែលមានសម្លេងនៅក្នុងរដ្ឋសភាខ្លាំងទាំ
ยังสดับลูกซ้ำอิน ហើយយ៉ាងមិនយកកម្រៃថែមហើយគាត់អាចដឹកនាំការងារអភិវឌ្ឍន៍ឬជាផ្លូវថ្នល់ឬជាប្រព័ន្ធធារាសាស្ត្រឯកតាមបានល្អអញ្ចឹងមេឃុំល្អចំណុចទី 1 ចំណុចទី 2 គឺគ្រូល្អយើងចង់សម្លៅទៅលើគ្រូពេទ្យល្អដែលផ្ដល់សេវាសុខាភិបាលល្អនៅតាមមណ្ឌលសុខភាពជូនប្រជាពលរដ្ឋគ្រូពេទ្យតែមានចំណេះដឹងហើយមានក្រមសីលធម៌ជាជីវៈល្អគ្រូបង្រៀនល្អហើយនឹងគ្រូកសិកម្មល្អអញ្ចឹងចំណុចទី 2 គឺគ្រូល្អហើយ
ពីពូជាមួយពូមិនបានស្គៀបស្ទឹងជាបច្ចេកទេសដោយដៃពូផ្ទាល់ពូមើលតែស្ថានភាពទូទៅពូអាចច្បាស់នឹងចិត្តពូមានថាពូសង្ឃឹមឬអសង្ឃឹមនេះ
hơi một dạng chết bùng sau khi chết tục đạt lên rừng ở nông phong thì vô phụ cất hà rừng rừng tầng ọc mì rừng ca sưu thị phẩm này tam bài xâm phuân nằm bởi chiếc cầm trái như chiếc bật giáo trong ọc mì đi xét nhưng mình giờ chết tục đạt chán lực và chiếc rọt đại chiếc mà chạm nà thế tầm khánh cứ cú bật chung bỏ ra miền áo tật đó cứ luôn quát tầm phí tầm đại khả nạc tầm phuân nằm bởi chiếc cầm trái chung cầu mà nước ở bàn ការសម្ដែងរបស់មួយទៅយកអំណាចរួចហើយអំពីប្រសិទ្ធភាពជុំសិលវររឿងហ្នឹងសម្រាប់គណៈបកហ៊ុនសិនប៉ិចគណៈបករាជជានិយមមួយនេះនឹងឲ្យកូតាទៅដល់យុវជនសម្រាប់ការបោះឆ្នោតឃុំសង្កាត់ហើយបែបហ្នឹងយើងក៏បានចាប់អារម្មណ៍រឿងយុវជនខ្លាំងណាស់តែយើងចង់ឲ្យយុវជនហ្នឹងគាត់មានសិទ្ធិសំឡេងគាត់ជ្រើសរើសអ្នកតំណាងគាត់នៅក្នុងខេត្តនៅក្នុងឃុំហ្នឹងគាត់ថាពួកឥឡូវនេះយើងមែនតើយើងមើលតាមរូបចាស់ទេ ក្រុមប្រឹក្សាគុំនេះក្រុមប្រឹក្សាគុំជាផ្លេចចំនួនក្មេងក្រោយនេះឥឡូវនេះខ្ញុំកំពុងនៅក្នុងគោលនយោបាយរបស់គណៈបព្វប៉ុន្តែយើងប្រហែលជារៀបចំជាកូតាឲ្យយុវជនហើយយុវជនគឺមិនជំរុញយុវជនណាស់តែតាមឃុំសង្កាត់របស់គាត់មានកម្លាំងច្រើនហើយគាត់ចេញពីសាលាមកក៏មើលឃើញតែទៅដល់មន្ត្រីទៅជាអនុរដ្ឋលេខាធិការរដ្ឋលេខាធិការតំណាងរាស្ត្រទេឲ្យគាត់ចាប់អារម្មណ៍អំពីក្រុមប្រឹក្សាគុំនឹងជាកត្តាចម្បងរបស់គាត់
ដែលមានអំណាចក្នុងការគ្រប់គ្រងប្រជាពលរដ្ឋឯកោដែលនៅស្ទាប់ក្នុងជាល្អបំផុតប្រជាប្រជាតែម្ដងហើយគាត់អាចដូរស្វាគាត់អាចដូរអ្នកដឹកនាំគាត់បានលឿនទៀតដល់លក្ខណៈបកលោកមុំសំណដូដែលជាអ្នកមាននេការជួយនិយមក្រៅពីរីគុណនយោបាយរបស់គណៈបកប្រជាជនកម្ពុជាដែលនៅខ្វះចន្លោះផងដែរ គ្រប់គ្រងវិជាបរដ្ឋឯកោដែលនៅស្ទាប់ក្រុមគេហ្នឹងស្ទាប់ថ្ងៃដែលស្លាប់វិជ្ជាដូចស្លាប់ដូចបរដ្ឋហ្នឹងមានអាណាអើពើអានឹងពូត្រូវដោះស្រាយអ្នកដែលគេគួរខ្វះខាតនៅក្នុងស្ទាប់ក្រុមគេរបស់ហ្នឹងពូចាប់ដើមដោះស្រាយពីបញ្ហាហ្នឹងពីគួរមកអ្នកមានហើយបើនិយាយពីក្រុមដែនគឺពូអភិវឌ្ឍពីក្រុមដែនមកពីសង្វិញណាពេលណាដែលយើងគ្រប់គ្រងវិជាហ្នឹងមិនប៉ុណ្ណឹងទេ ยังแต่คือต้องออกจากตรงแต่หนึ่งยี่สิบสองอบรมสุขภาพปีบาลเรื่องจุลพอลตอบกลับไปยังแต่จำนวนสำคัญแต่รัฐบาลได้อ่านคือพักเทียนเธอยืงหนึ่งเธอเอาไว้แต่รัฐบาลมันปานเธอให้มันเทียนเธอลูกส่วนใส่รัฐบาลต่อคือการตีการตามเอาไว้อย่างอาภาวิมาจิกาแต่ละในคมกัดอำนาจในคมกัดตัวนั้นคือการสำนักเมื่อจำเป็นที่ควร อยากถามว่าเรียนเคยทานในคณะกรรมการนั้นคือมีคงใจสกัดแต่บางมุมมันไม่ทำได้ทำแต่ว่าคือการประชุมมันมันเราเคยตรวจสอบประชุมกรณีถ่ายการคงรวมอยู่จากถ่ายการทางอิสระเชื่อถือถ้าคงมันมันไม่มาแล้วเราจะเอาเรื่องคือเงินติดหน้าเงินผ่านจุดเราจะทำว่าแต่การจะทำเดี๋ยวเราจะทำว่าแต่เงินคงสกัดเงินคือการเงินเพื่ออนุรักษ์โครงการหน่วยงานแต่ไม่การอภิวัตคงสกัดเรื่องตำราที่สำหรับเป็นทางการสมบัติหนึ่ง การอภิวัตน์ชนบทในสังคมการเมืองมวยกูมันจะท้าการบอชนาทกรมประชาคมสังกัดนั่งเต้าทัวร์หลังในไงติบวนมิถุนาชนะปีปอนดับแปมปีขังหมกรอทับปีบาบานประกาศให้ดังท้ารอหดหมดดอกปีนี้มีคณะปะประมาณแต่ดอกปอนเนาะได้บานบอมปิงกรุบและคันติกะดังใบโจรวมการบอชนาทเชียร์เพลการในกระทรวงมหาดไทยขณะได้คณะปะมวยจำนวนนั้นมันตอนบานบอมปิงกรุบและคันติกะนอลอยเต อย่างน่ากอดด้อยลูกมันดัดมีนี้เนี่ยตามด้านการอภิวัฒน์ในกัมพูชาบันเมื่อเขินท้าเบียนแต่คณะปะปีรุกใบตาปนเนาะเนี่ยเปลี่ยนปัจจุบันนี้ด้านหนึ่งอาจตัวตัวบ้านสำเร็จคละปีประเจี๊ยบรอดคณะได้คณะปะดังนู้บ้านเจี๊ยมจ่อมูลฐานนั่งปงเริงรัชนาสัมปันปะคณะปะนุกือคณะปะรูปรวมระบบหลงยักษ์บุญชัยคณะปะประเจี๊ยบตะปไตมูลฐานด้านไรคณะปะเล็กโลมวยเตี้ยคือคณะปะสัมปันดำใบประเจี๊ยบตะปไตนู้คือมันอาจตัวตัวบ้านเก่าไอ้หนุ่ยเต้ ตัวแต่กาปุงเรียกเนี่ยจ้างกันหลายเพจได้มันอาจยกชนะปะทมทมบ้านเนื้อมูลฐานนามวยซึ่งยังมันใกล้เดียวคณะปะข้าการเวลาประเทศนั้นบางทีสมาชิกคุ้มไอ้ยืนสมาชิกกรมประชาคุ้มไอ้อาจการเงินบางข้าตามจึงเลยแต่เนื้อก็เป็นสิ่งสำคัญยืนเหมือนในไอ้การที่ป้าเลยสำหรับอย่างนโยบายโดยเนี่ยเราฟิกซ์ชาเนี่ยนะมีใจแต่ประชาชนบางทีมีบางตัวก็ไอ้เนี่ยนะในขณะที่เหมือนอาจารย์ชนะในการพัฒนาตามแบบนี้ แต่ยิ่งชาวเรื่องไหนนี่คือจะนับไปจนมันยืดได้ใช่ไหมมันยืดต่างๆเลยความสโลว์บางคำจำได้ไหม
កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញ្ញូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដាយកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូវេនារីខ្មែរម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប
ពីអ្នកដែលត្រូវការពឹងពាក់គ្នាទៅវិញទៅមកនៅក្នុងទំនាក់ទំនងរវាងប្រព័ន្ធផ្សព្វផ្សាយនិងស្ថាប័នសាធារណៈឬសហគ្រាសឯកជននៅក្នុងសង្គមប្រជាធិបតេយ្យប្រព័ន្ធផ្សព្វផ្សាយបណ្ដាលទូនីតិសំខាន់នៅក្នុងការនាំយកដំណឹងពិតគ្រប់ច្រកលហកប្រកបដោយវិជ្ជាជីវៈទៅប្រាប់ដល់សាធារណជនដើម្បីទទួលបាននូវព័ត៌មានច្បាស់លាស់គ្រប់ជ្រុងជ្រោយចាំបាច់ត្រូវមានអ្នកនាំពាក្យដែលពាក់ព័ន្ធនឹងប្រធានបទនៃការផ
ក្រសួងទាំងពីរនោះមានក្រសួងរាយនឹងធម្មពលនិងក្រសួងបរិស្ថានដោយក្រសួងរាយនឹងធម្មពលបានធ្វើការកែសម្រួលនិងបន្ថែមចំនួនអ្នកនាំពាក្យពី 4 មកជាមួយគ្នានេះក្រសួងបរិស្ថានក៏មានការកែទម្រង់ក្រុមអ្នកនាំពាក្យដ៏ចម្បងដែរគឺមានសមាសភាពរហូតទៅដល់ 9 នាក់ដែលពីមុនមានតែម្នាក់ប៉ុណ្ណោះ ជាការកត់សម្គាល់ក្រសួងបរិស្ថានមិនត្រឹមតែបន្ថែមបរិមាណអ្នកនាំពាក្យដល់ក្រាស់ក្រែលទេថែមទាំងបញ្ជាក់ជូនដល់ប្រព័ន្ធផ្សព្វផ្សាយនិងសាធារណជនពីមុខងារនិងតួនាទីរបស់អ្នកនាំពាក្យម្នាក់ៗលើជំនាញរបស់ពួកគេប្រយោជន៍ធ្វើឲ្យមានការសួរនាំប្រធានរឿងផ្សេងៗចំចំជំនាញដែលធ្វើឲ្យព័ត៌មានមួយមានលក្ខណៈត្រឹមត្រូវមានទម្ងន់និងទទួលយកបានទាំងអស់គ្នា ក្រៅពីនេះក៏មានក្រសួងស្ថាប័នរបស់រដ្ឋមួយចំនួនទៀតបានបង្ហាញពីការចាត់តាំងឲ្យមានអ្នកនាំពាក្យម្នាក់ឬពីរនាក់នឹងអាចផ្ដល់ព័ត៌មានបានគ្រប់រឿងដែលបានកើតឡើងនៅក្នុងអង្គភាពរបស់ខ្លួនរីឯស្ថាប័នមួយចំនួនទៀតមានអ្នកនាំពាក្យដូចគ្នាដែរតែមិនមានសកម្មភាពឬក៏មានការរារែកក្នុងការផ្ដល់ព័ត៌មានដល់អ្នកកសែតឬក៏មានការគេចវេះដោយប្រកាសផ្សេងៗយោងទៅតាមប្រធានរឿងដែលបានកើតឡើងរសើបពេកស្របពេកស្របិលមិនមានការអនុញ្
ក្រសួងស្ថាប័នសាធារណៈនានាលើវិស័យទំនាក់ទំនងព័ត៌មាននេះក៏បានធ្វើកំណែទម្រង់ភ្លាមៗដែរដោយជាក្រសួងបរិស្ថានក្រសួងអប់រំក្រសួងរាយនិងធម្មពលទីស្តីការគណៈរដ្ឋមន្ត្រីជាដើម ក៏ប៉ុន្តែក្រសួងនិងស្ថាប័នសាធារណៈមួយចំនួនទៀតបានស្ថិតនៅក្នុងស្ថានភាពកំពុងសម្រាកលងលក់នៅឡើយអ្នកនាំពាក្យត្រូវបានចែកជាច្រើនផ្នែករួមមានអ្នកនាំពាក្យដែលមិនប្រកាន់ពេលវេលារដ្ឋបាលអ្នកនាំពាក្យដែលមិននិយាយនៅពេលឈប់សម្រាកអ្នកនាំពាក្យមានតែឈ្មោះតែគ្មានពាក្យនាំនិងអ្នកនាំពាក្យមានចរិតប្លែកៗគ្នាជាច្រើនទៀត ជាទូទៅសេរីភាពលើវិស័យសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាត្រូវបានចាត់ទុកថាមានលក្ខណៈប្រសើរឡើងមួយកម្រិតបើប្រៀបធៀបទៅនឹងប្រទេសមួយចំនួននៅក្នុងតំបន់និងពិភពលោកវត្តមានរបស់អ្នកនាំពាក្យដែលបានបង្កើតឡើងនៅតាមស្ថាប័នរបស់រដ្ឋនានាក៏ជាផ្នែកមួយនៃការជួយជំរុញសេរីភាពប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាឲ្យមានលក្ខណៈប្រសើរដែរដូច្នេះការដែលមានអ្នកនាំពាក្យ ច្បាស់លាស់នៅតាមក្រសួងអង្គភាពស្ថាប័ននីមួយៗមិនថារដ្ឋឬឯកជនទេពិតជាបានផ្ដល់ផលប្រយោជន៍ដល់វិស័យសារព័ត៌មានយ៉ាងខ្លាំងនៅប្រទេសប្រជាធិបតេយ្យនានាអ្នកនាំពាក្យគឺជាការចាំបាច់ទីមួយបញ្ជាក់ពីព័ត៌មានផ្លូវការទៅកាន់សាធារណជន ការផ្លែងឬសរសេររបស់អ្នកនាំពាក្យទៅកាន់ប្រព័ន្ធផ្សព្វផ្សាយធ្វើឲ្យព័ត៌មានមួយមានភាពរស់រវើកប្រៀបបានសម្លដែលគេស្លបានគ្រប់គ្រឿងនិងត្រូវមាត់ទី2អ្នកនាំពាក្យជួយឲ្យព័ត៌មានមួយរបស់អ្នកកាសែតប្រកបទៅដោយការថ្លឹងថ្លែងនិងមានវិជ្ជាជីវៈ
ការពលចេញទៅក្រៅរបស់អ្នកនាំពាក្យមានផលប្រយោជន៍ធ្វើឲ្យអស់មន្ទិលសង្ស័យលើប្រធានបទណាមួយនិងមានសារៈសំខាន់ក្នុងការបង្ហាញដល់សង្គមពីកិច្ចខិតខំប្រឹងប្រែងរបស់ស្ថាប័នអង្គភាពនៅក្នុងវឌ្ឍនាការការងាររបស់ខ្លួនការពាររាល់ការរិះគន់ដែលមិនមានហេតុផលពីខាងក្រៅ ជាសរុបមកការមានសណ្ដាប់ធ្នាប់ឬគ្មាននៅក្នុងរបៀបធ្វើការងាររបស់ក្រសួងស្ថាប័នសាធារណៈនីមួយៗអាស្រ័យទៅលើការដឹកនាំចាត់ចែងរបស់អ្នកដឹកនាំស្ថាប័ននោះជាលទ្ធផលក្រសួងស្ថាប័នដែលមានការរៀបចំអ្នកនាំពាក្យត្រឹមត្រូវត្រូវបានគេកត់សម្គាល់ថាមានភាពរលូនផ្នែកទំនាក់ទំនងមានប្រសិទ្ធភាពនិងតម្លាភាពខ្ពស់ ក្នុងការងារដែលជាការលើកមុខមាត់ដល់ស្ថាប័នជាពិសេសការងារកំណែទម្រង់របស់ក្រសួងស្ថាប័នស្របតាមការតាំងចិត្តនិងទិសដៅរបស់រដ្ឋាភិបាលអាណត្តិទី5ដូច្នេះការតែងតាំងច្បាស់ច្បាស់នៅអ្នកនាំពាក្យច្រើនអ្នកនឹងត្រូវជំនាញក្នុងការឆ្លើយតបដូចជាក្រសួងបរិស្ថានក្រសួងរាយនិងធម្មពលជាដើមគឺជាគំរូមួយដែលក្រសួងឬស្ថាប័នដទៃទៀតដែលកំពុងមានភាពអសកម្មក្នុងទំនាក់ទំនងនិងការចាត់ចែងមិនច្បាស់លាស់គួររៀនសូត្រតាម លោកស្រីប្រធានាធិបតីតៃវ៉ាន់តៃអ៊ីនវែនបានផ្ដើមទស្សនកិច្ចប្រាំបួនថ្ងៃនៅក្នុងប្រទេសហុងឌូរ៉ាស់នីការ៉ាហ្គួខ្វាទេម៉ាឡានិងសាល្វាដ័រប្រទេសបួននៅក្នុងចំណោម 26ប្រទេសដ៏កម្រដែលទទួលស្គាល់តៃវ៉ាន់និងមិនរាប់ចិនប្រជាមានិតនៅក្នុងដំណើរទៅនឹងមកលោកស្រីត្រូវចុះចតនៅសហរដ្ឋអាមេរិកដែលចិនតាមដានមើលយ៉ាងល្អិតល្អន់បំផុតនៅថ្ងៃទី7មករាលោកស្រីបានចុះចតនៅហ៊ូស្តនពេលដែលត្រឡប
ទៅកាន់ប្រទេសនីការ៉ាហ្គួដើម្បីអបអរការចូលកាន់ដំណែងរបស់ប្រធានាធិបតីថ្មីបន្ទាប់ពីស្នាក់នៅក្នុងប្រទេសហុងឌូរ៉ាសពេញមួយថ្ងៃទី8មករានិងពីថ្ងៃនៅប្រទេសនីការ៉ាហ្គួលោកស្រីត្រូវបន្តដំណើរទៅកាន់ប្រទេសគ្វាទេម៉ាឡានិងសាវ៉ាដ័រទៀតរួចទើបត្រឡប់មកកាន់តៃវ៉ាន់វិញនៅថ្ងៃទី13មករាប៉ុន្តែពេលធ្វើដំណើរទៅនិងធ្វើដំណើរត្រឡប់លោកស្រី ប្រធានាធិបតីនឹងក្រុមប្រតិភូបាននាំគ្នាចុះសម្ចតនៅសហរដ្ឋអាមេរិកពេលវេលានៃការចុះសម្រាកនេះមិនត្រូវបានបញ្ជាក់ឲ្យដឹងទេក៏ប៉ុន្តែពេលកាំងមិនប្រហែសនិងមិនមើលស្រាលការសម្ចតនេះឡើយទោះបីជាមានឈ្មោះថាជាការសម្ចតមួយផ្លែតតែលោកស្រីប្រធានាធិបតីតៃវ៉ាន់ស្ថិតនៅលើទឹកដីអាមេរិកនិងដែលអាចជួបដំណាងសភាអាមេរិកខ្លះផង ហេតុដូច្នេះហើយបានជាចិនអត់ធ្វើមិនធ្វើការតាមដានដំណើរទស្សនកិច្ចរបស់លោកស្រីសៃអ៊ីងវែននៅក្រៅប្រទេសលើកនេះបានសូមបញ្ជាក់ថាតាំងពីឆ្នាំ1996ចិត្តសពីនេះឱកាសទស្សនកិច្ចរបស់លោកប្រធានាធិបតីអាមេរិកនីសិនអេរីនៅទីក្រុងប៉េកាំងមកសហរដ្ឋអាមេរិកបានសម្របខ្លួនតាមការទៀនទារបស់ប៉េកាំងឲ្យទទួលស្គាល់គោលការណ៍ចិនតែមួយទើបបានភ្ជាប់ទូតនឹងគ្នាតាំងពីពេលនោះមកដូច្នេះវ៉ាស៊ីនតោនមិនអាច ទៅតាំងទូតនៅក្នុងទីក្រុងតៃប៉េបានទេអាមេរិកបានត្រឹមតែបង្កើតវិជាស្ថានមួយនៅតៃវ៉ាន់តែជាថ្នូរមកវិញអាមេរិកមានច្បាប់ការពារតៃវ៉ាន់ក្នុងករណីមានការវាយប្រហារពីចិនដីគោកហើយរាល់គ្រប់ចំនួនជាន់ខ្ពស់ដែលផ្ទាល់ត្រូវបញ្ជាដើម្បីរក្សាលំនឹងការទូតដ៏ស្មុគស្មាញរវាងចិននិងសហរដ្ឋអាមេរិក ប៉ុន្តែទម្លាប់នេះត្រូវបានកាត់ផ្តាច់ដោយលោកដូណាល់ត្រាំបានឆ្លើយឆ្លងតាមទូរសាពជាមួយនឹងលោកស្រីសៃអ៊ីងវែនក្រោមក្រសែភ្នែកដៅក្រហាយបំផុតរបស់ចិនពីសប្តាហ៍មុនជំនួបតាមទូរសាពនោះក្រុមការងាររបស់លោកត្រាំក៏បានតាក់ទងជាមួយនឹងអភិបាលក្រុងតៃប៉េក្នុងបំណងធ្វើវិនិយោគសាងសង់សន្តិការនិងមជ្ឈមណ្ឌលពាណិជ្ជកម្មនៅជិតតំបន់អាកាសយានដ្ឋានអន្តរជាតិតៃប៉េផង ជានិតទៀតលោកដូណាល់ត្រាំបានប្រឡូយពាក្យធ្វើឲ្យចិនកាន់តែព្រួយបារម្ភខ្លាំងឡើងថាចាំមើលសិននៅពេលដែលអ្នកកាសែតសួរថាតើគិតយ៉ាងចង់ជួបលោកស្រីប្រធានាធិបតីតៃវ៉ាន់ដែរឬក៏អត់ចិនបានប្រើគ្រប់វិធីប្រមានអំពីផលប៉ះពាល់នៃជំនួបជាយថាហេតុណាមួយរវាងប្រមុខដឹកនាំតៃវ៉ាន់និងអ្នកទទួលខុសត្រូវអាមេរិក ពេលកាំងបានថែមទាំងបញ្ចេញសាច់ដុំបញ្ចេញនាវាផ្ទុកយន្តហោះតែមួយគត់របស់ខ្លួនមកធ្វើសមយុទ្ធនៅកៀកកៀកកោះតៃវ៉ាន់ទៀត
ថាចិនប្រឆាំងយ៉ាងដាច់ខាតរាល់គ្រប់ជំនួបជាមួយនឹងប្រមុខដឹកនាំតៃវ៉ាន់ទោះក្នុងលេសសម្ចតក៏ដោយក៏ប៉ុន្តែនៅទីបំផុតសមាជិកសភាអាមេរិករដ្ឋតិចសាសនិងជាអតីតបេក្ខជនប្រធានាធិបតីបក្សសាធារណរដ្ឋលោកថេតគ្រូសបានទទួលជួបលោកស្រីសៃអ៊ីនវ៉ែនរួចទៅហើយនៅពេលធ្វើដំណើរទៅចុះក្នុងដំណើរត្រឡប់ទៅតៃវ៉ាន់វិញនៅថ្ងៃទី13មករាលោកស្រីសៃអ៊ីនវ៉ែនត្រូវចុះសម្ចតនៅអាមេរិកម្ដងទ
ដែលបានបង្ហាញថាលោកដូណាល់ត្រាំអាចមកជួបលោកស្រីប្រមុខតៃវ៉ាន់ទេសេណារីយ៉ូនេះពិតជាពិបាកទៅរួចណាស់ក៏ប៉ុន្តែលោកត្រាំបានបង្ហើបភាពសង្ស័យច្រើនហើយជាពិសេសលោកមានអត្តចរិតពិបាកស្មានណាស់ទើបពេលកាំងពិតជាអត់ប្រួយមិនបានឡើយចិនដែលយកចំណេញយ៉ាងច្រើនសំងំបង្កើនសមត្ថភាពពិភពតានតឹងរវាងរុស្ស៊ីនិងអាមេរិកមួយរយៈចុងក្រោយនេះ កំពុងតែមានអារម្មណ៍ថាខ្ល้ายជាចំណុចវិប្រហាររបស់លោកប្រធានាធិបតីអាមេរិកថ្មីមិនថានៅក្នុងសំណុំរឿងពាណិជ្ជកម្មលុយយ៉ាន់ឬក៏បញ្ហាតៃវ៉ាន់ទេក្នុងបរិបទបែបនេះចំនួនត្រឹមតែជាមួយនឹងតំណាងតូចតាចណាស់ម្នាក់របស់លោកត្រាំក៏អាចចាត់ទុកបានថាជាតែមួយសម្រាប់គោះចិនហើយក្នុងនេតិទស្សនៈសព្ទមាននៅថ្ងៃនេះរៀបចំជូនដោយសុនមេសាសូមអញ្ជើញស្ដាប់ ការបើកច្រកព្រំដែនរវាងកម្ពុជានិងឡាវកាលពីថ្ងៃមិញសម្ញបានក្លាយទៅជាប្រធានបទធំសម្រាប់កាសែតមួយចំនួននៅថ្ងៃនេះកាសែតភ្នំពេញប៉ុស្តិ៍បានដកចំណងជើងពីជួរធំជាងគេចំកណ្ដាលទំព័រមកថាការអភិវឌ្ឍច្រកអន្តរជាតិកម្ពុជាឡាវនិងបង្កើនការវិនិយោគពាណិជ្ជកម្មកាសែតបានរាយការណ៍ថាការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅច្រកព្រំដែនអន្តរជាតិនៃខេត្តភីអេសាន ជាមួយនឹងប្រទេសឡាវនិងបង្កើនសកម្មភាពពាណិជ្ជកម្មនិងទេសចររវាងប្រទេសទាំងពីរគណៈដែលមន្ត្រីមូលដ្ឋានរំពឹងថានឹងមានការវិនិយោគកាន់តែច្រើននៅតំបន់ទាំងនោះនាពេលអនាគតបាទទោះបីជាយ៉ាងណាក៏ដោយមន្ត្រីរបស់រដ្ឋាភិបាលកម្ពុជាបាននិយាយថាការអភិវឌ្ឍនេះទំនងនឹងមិនខ្លាំងក្លាដូចច្រកអន្តរជាតិធំៗពីផ្សេងទៀតរបស់កម្ពុជានោះទេបាទតាមសំណេររបស់ភ្នំពេញប៉ុស្តិ៍អគ្គទេសនការត្រួតពិនិត្យច្រកអន្តរជាតិរពាំង
ជាតិរវាងកម្ពុជានិងឡាវនេះនឹងក្លាយទៅជាតំបន់សក្តានុពលពាណិជ្ជកម្មថ្មីរវាងប្រទេសទាំងពីរក្រៅពីដើរតួនាទីពាណិជ្ជកម្មហើយច្រកអន្តរជាតិមួយនេះនឹងដើរតួលើកកម្ពស់នៅលំហូរភ្ញៀវទេសចរអន្តរជាតិនិងការផ្លាស់ប្តូរផលិតផលកសិកម្មរវាងប្រទេសទាំងពីរផងដែរ ក្នុងប្រធានបទដដាលនេះរដ្ឋសមីកម្ពុជាបានចាប់អារម្មណ៍ទៅលើការអនុញ្ញាតឲ្យប្រទេសឡាវប្រើប្រាស់កំពង់ផែនិងផ្លូវគោករបស់កម្ពុជាកាសែតបានដាក់ចំណងជើងពីរជួរធំជាងគេលើទំព័រមុខថានាយករដ្ឋមន្ត្រីកម្ពុជាប្រកាសអនុញ្ញាតឲ្យឡាវប្រើប្រាស់កំពង់ផែនិងផ្លូវគោករបស់កម្ពុជា អមជាមួយរូបភាពលោកនាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរចាប់រលាក់ដៃគ្នានៅទីស្នាក់ការត្រួតពិនិត្យច្រកអន្តរជាតិកាសែតបានរាយការណ៍ថា លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសឲ្យភាគីឡាវប្រើប្រាស់ផ្លូវគោកនិងផ្លូវទឹករួមទាំងកំពង់ផែទន្លេមេគង្គនិងកំពង់ផែសមុទ្រកម្ពុជាដើម្បីសម្រួលដល់ការដឹកជញ្ជូនរបស់ប្រទេសឡាវដែលជាប្រទេសពុំមានសមុទ្ររដ្ឋសមីកម្ពុជាបានចំណាយទំព័រទី2របស់ខ្លួនទាំងអស់ដើម្បីឧទ្ទិសទៅដល់រឿងនេះរដ្ឋសមីកម្ពុជាបានបន្តសំណេរទៀតថា ការអនុញ្ញាតនេះគឺជាគោលនយោបាយអនុគ្រោះយ៉ាងធំធេងរបស់កម្ពុជាចំពោះប្រទេសដែលជាភូមិផងរបស់ជាមួយគ្នាការប្រកាសផ្តល់កំពង់ផែនិងផ្លូវគមនាគមន៍របស់កម្ពុជាទៅកាន់ប្រទេសឡាវនេះគឺខណៈដែលប្រទេសឡាវតែងតែពឹងពាក់វៀតណាមឬក៏ប្រទេសថៃដើម្បីនាំចេញទំនិញរបស់ខ្លួនទៅក្រៅប្រទេសដែលខ្មែរថាវិញរឿងធំជាងគេនោះគឺតំណាងរាស្ត្របប្រឆាំងស្នើឲ្យក្រសួងធម្មការចេញអត្តសញ្ញាណប័ណ្ណដល់ព្រះសង្ឃដើម្បីបោ
ដោយគណៈកម្មការនឹងសាសនានៅសភាកាលពីថ្ងៃម្សិលមិញ កាសែតបានរាយការណ៍ថាគណៈកម្មការទី7របស់រដ្ឋសភាបានស្នើឲ្យរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាពិនិត្យលទ្ធភាពរៀបចំឲ្យព្រះសង្ឃធ្វើអត្តសញ្ញាណប័ណ្ណចូលរួមការបោះឆ្នោតនិងបោះឆ្នោតបានដូចជាប្រជាពលរដ្ឋសាមញ្ញផងដែរបន្ទាប់ពីការទៀមទាការពារទីតាំងវិជាស្ថានពុទ្ធសាសនាបណ្ឌិតទទួលបានជោគជ័យមកកាសែតបានសម្ភាសន៍លោកយ៉ែមបញ្ញរិទ្ធប្រធានគណៈកម្មការទី7ដែលបានកោះហៅរដ្ឋមន្ត្រីឲ្យចូលបំភ្ល
វត្តទីតាំង
ការវិវត្តនៃទីតាំងពុទ្ធសាសនាបណ្ឌិតការពង្រីកពុទ្ធកសកលវិទ្យាល័យនិងបញ្ហាប្រាក់ខែនិងប្រាក់ម៉ោងរបស់មន្ត្រីសង្ឃនៅពុទ្ធកសិក្សាក្រោយចំនួនបំភ្លឺនៅមុខគណៈកម្មការទី7អរិយាពេលប្រមាណជាង2ម៉ោងរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាដែលទៅចូលកាន់តំណែងកាលពីអំឡុងខែមេសាឆ្នាំ2006បានថ្លែងប្រាប់អ្នកសារព័ត៌មានថាការជជែកដេញដោលរវាងក្រុមការងារទាំងពីរគឺមានការយោគយល់គ្នាជាច្រើន ហើយក្រសួងធម្មការបានបង្ហាញរបាយការណ៍នឹងការដោះស្រាយបញ្ហាដែលនៅសេសសល់ជាបណ្ដាបណ្ដាយ៉ាងណាក៏ដោយក្រសួងធម្មការនិងសាសនាបានលើកឡើងថាក្រសួងមានវិធានការអស់ហើយដែលលោកយ៉ាងពញរិតវិញបានបញ្ជាក់ថាជាលទ្ធផលនៃជំនួបនេះគឺលោកទទួលយកនៅការបកស្រាយពីលទ្ធផលការងារនិងបញ្ហាប្រឈមរបស់ក្រុមការងារនៃក្រសួងធម្មការនិងសាសនា នៅក្នុងកាលៈទេសៈដែលកំពុងដោះស្រាយបញ្ហាទាំងនេះទន្ទឹមនឹងនេះលោកខេមបូឌាដេលីក៏ចាប់អារម្មណ៍ទៅលើការសួរនៃគណៈកម្មការទី7ទៅកាន់ក្រសួងធម្មការផងដែរអមជាមួយរូបភាពលោកខឹមឆែមរដ្ឋមន្ត្រីក្រសួងធម្មការដែលចូលឆ្លើយបំភ្លឺនៅរដ្ឋសភាកាលពីថ្ងៃមិញកាសែតបានដាក់ចំណងជើងថារដ្ឋមន្ត្រីក្រសួងធម្មការត្រូវបានគណៈកម្មការនៃរដ្ឋសភាហៅទៅបំភ្លឺ កាសែតបានរាយការណ៍ថារដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាត្រូវបានសាកសួរដោយគណៈកម្មការទី7របស់រដ្ឋសភាពាក់ព័ន្ធនឹងការខិតខំប្រឹងប្រែងដើម្បីលើកកម្ពស់ព្រះពុទ្ធសាសនានៅក្នុងប្រទេសនិងកង្វល់ផ្សេងៗមួយចំនួនទៀតដែលធ្វើឲ្យប៉ះពាល់ទៅដល់សាសនាយ៉ាងណាក៏ដោយក្រៅពីសំណេរដែលនិយាយពីលទ្ធភាពនៃការបោះឆ្នោតរបស់ព្រះសង្ឃខេមបូឌាដេលីក៏បានបង្ហើបទៀតថាលោកយ៉ាងពញរិទ្ធក៏គ្រូនឹងក៏ហៅរដ្
ខ្មែរក្រហមបានចាប់ខ្លួនអ្នកសរសៃឈាមខួរក្បាលមួយរូបទៀតគឺអ្នកសរសៃឈាមខួរក្បាលគឺជាជំងឺមួយដ៏គួរឲ្យ ពីព្រោះវាអាចផ្ដាច់សង្ខារមនុស្សនៅក្នុងមួយប្រភេទភ្នែករឬក៏ធ្វើឲ្យយើងរស់នៅជាមួយនឹងភាពពិការអស់មួយជីវិតដើម្បីកាត់បន្ថយគ្រោះថ្នាក់ការជំងឺដាច់សរសៃឈាមខួរក្បាលនេះគ្រូពេទ្យតែងតែណែនាំឲ្យយើងធ្វើកីឡាទទួលទានអាហារត្រឹមត្រូវក៏ប៉ុន្តែរឿងមួយទៀតតើគេត្រូវកិច្ចកុំទៅផ្ទះជាងធ្វើសាក់ឬអ្នកគួរតែពិចារណានឹងសំណួរនេះនៅពេលដែលបានដឹងថាមានជនជាតិអង់គ្លេសម្នាក់បានធ្លាក់ខ្លួនពិការ
ជាងស្ដាប់អៀងសុកមិញ យើងបានដឹងខ្លះៗរួចមកហើយថាដើម្បីកាត់បន្ថយគ្រោះកើតជំងឺដាច់សរសៃឈាមខួរក្បាលត្រូវមានអនាម័យក្នុងការរស់នៅចេះទទួលទានអាហារមានលំនឹងបន្លែផ្លែឈើស្រីសាច់និងត្រូវហាត់ប្រាណធ្វើកីឡាជាប្រចាំថ្មីៗនេះទៀតយើងដឹងបន្ថែមថាបរិស្ថានពលក៏មានចំណែកធ្វើឲ្យងាយជួបគ្រោះដាច់សរសៃឈាមនៅក្នុងខួរក្បាលដែរចុះផ្ទះជាងកាត់សក់តើត្រូវជៀសវាងដែរឬលោកអ្នកចៅសំនួននេះមិនខុសទេ ហើយលោកអ្នកក៏នឹងអាចចាប់ផ្ដើមគិតពិចារណាខ្លះដែរនៅពេលបានជ្រាបអំពីរឿងពិតរបស់ដេវជនជាតិអង់គ្លេសដែលសារព័ត៌មានទើបបានចុះផ្សាយកាលពីថ្ងៃទី12ធ្នូឆ្នាំ2016នេះអាយុ43ឆ្នាំបន្ទាប់ពីបានដេកព្យាបាលនៅក្នុងមន្ទីរពេទ្យអរិយាពេទ្យ3ខែដេវពេលនេះអាចដើរដោយខ្លួនឯងតែត្រូវពឹងលើជើងច្រត់និងមិនអាចបើកបរបានទេពីព្រោះភ្នែកមើលលែងច្បាស់ហេតុការបានកើតឡើងនៅឆ្នាំ2016ដេវ ទៅកាត់សក់នៅខាងពេញចិត្តឬមិនពេញចិត្តនឹងស្នាដៃជាងកាត់សក់សាច់រឿងមិនបានបញ្ជាក់ទេក៏ប៉ុន្តែពីថ្ងៃក្រោយការកាត់សក់រួចនឹងពេលកំពុងតែប្រជុំយ៉ាងមមាញឹកស្រាប់តែដេវបានដួលនិងត្រូវដឹកបញ្ជូនទៅមន្ទីរពេទ្យសង្គ្រោះជាបន្ទាន់នាទីក្រុងឡុងគឺនៅទីនោះហើយដែលគេបានលើសសំណួរដល់ភ្នាក់ផ្អើលចេញពីបបោមាត់គ្រូពេទ្យឯកទេសប្រព័ន្ធប្រសាទថាតើលោកមានបានអញ្ជើញទៅហាងកាត់សក់ដែរឬទេនាពេលថ្មីៗ
ប្រវត្តិគ្មានប្រពុតអ្វីដែលជាកត្តាគ្រោះថ្នាក់នាំហានិភ័យកើតជំងឺដាច់សរសៃឈាមខួរក្បាលវិជ្ជបណ្ឌិតអង់គ្លេសបានដឹកគិតនិងសង្ស័យភ្លាមដល់រោគសញ្ញានៅខាងកាត់សក់រោគសញ្ញាហាងកាត់សក់ជាអ្វីពិភពលោកបានស្គាល់សញ្ញារោគហាងកាត់សក់ឬក៏ជំងឺដាច់សរសៃឈាមខួរក្បាលនៅហាងកាត់សក់តាំងតែពីឆ្នាំ1600កន្លងមកហើយក្នុងគម្ពីរវេជ្ជសាស្ត្រ គេសង្កេតឃើញមានកំណត់ត្រាអ្នកជំងឺដាច់សរសៃឈាមខួរក្បាលប្រមាណ10ករណីដែរដោយមូលហេតុពាក់ព័ន្ធទៅនឹងការកក់សក់នៅក្នុងហាងបើប្រៀបធៀបទៅនឹងចំនួនមនុស្សរាប់10,000នាក់ដែលចូលហាងកាត់សក់ក្នុងរយៈពេលជាង20ឆ្នាំនេះកាត់សក់មិនមែនជាដើមហេតុនៃបញ្ហាទេ
ដែលមានចំនួនច្រើនជាងមុនមិនមែនជាកំហុសរបស់កន្ត្រៃជ្រុលឈ្លោះទៅកាត់ដាច់ជាងឈាមដាច់ត្រជាឬក៏មកពីប្រដាប់ផ្លុំសក់ក្តៅជ្រុលនាំឲ្យរលាករលួយអ្វីឡើយតែគឺបណ្ដាលមកពីកន្ធន់កក់សក់ដែលរៀលដាល់បង្កទុកទោសនិងដែលគ្មានដំណាគិតស្មានដល់សោះឡើយនោះជាទូទៅមុននឹងចាប់ដើមកាត់សក់ជាងតែងតែសម្អាតលាងសក់អតិថិជនដើម្បីរក្សាអនាម័យ គឺជំហរកាច់កលើចានកក់សក់ទេដែលបណ្ដាលឲ្យមានគ្រោះថ្នាក់ដាច់សរសៃឈាមខួរក្បាលនោះកាច់ឬក៏បត់សរសៃកជួនដៃអស់បន្លាយពេលយូរគឺប្រៀបដូចជាចងបន្តឹងបង្កើនសម្ពាធសរសៃដែលហូរឈាមទៅចិញ្ចឹមខួរក្បាល ថ្មីបើជាករណីដ៏កម្រមែនក៏ប៉ុន្តែជួបប្រុងប្រយ័ត្ននៅពេលអ្នកត្រូវអង្គុយឲ្យគេកក់សក់លាងសក់ដោយត្រូវប្រុងប្រយ័ត្នដាក់កដំរ៉ែដំរងខ្លួនឲ្យបានត្រូវជំហរជាទីបំផុតឬប្រសើរសូមកុំខ្លាចនឹងទាមទាររកខ្នល់ខ្នើយកន្លែងទ្របកនៅលើគែមកន្ធន់ដើម្បីការពារសរសៃឈាម បាតាមសាព័ត៌មានថាំស៍ជាងកាត់សក់អង់គ្លេសដែលរងការថ្កោលទោសនេះក៏គ្រោះតែមិនបានការពារអតិថិជនរបស់ខ្លួនឲ្យបានត្រឹមត្រូវនៅពេលកាត់សក់នេះតើអ្វីទៅជាជំងឺដាច់សរសៃឈាមក្នុងខួរក្បាលនៅពេលណាឈាមមិនអាចហូរទៅចិញ្ចឹមខួរក្បាលបានពេញលេញឬក៏មានផ្នែកណាមួយនៃខួរក្បាល គឺនៅពេលនោះហើយដែលគេហៅថាជំងឺដាច់សរសៃឈាមខួរក្បាលជំងឺដាច់សរសៃឈាមខួរក្បាលអាចមានពីរប្រភេទទីមួយគឺការដាច់សរសៃឈាមខួរក្បាលដោយមានឈាមកកនៅក្នុងក្បាលករណីនេះគឺបណ្ដាលមកពីផ្ទាំងសរសៃឈាមមានសភាពទន់ខ្សោយអាចរីកប៉ោងមានទម្រង់ជាថ្នាក់ថ្នាក់ឈាមប៉ោងខ្លាំងអាចត្រូវដាច់ជាហេតុបង្កឲ្យមានការហូរឈាមឬក៏កកនៅក្នុងខួរក្បាល ឬក៏ពំនោះទេថ្នាក់ឈាមនោះអាចទៅសង្កត់លើសរសៃឈាមជិតខាងឲ្យទៅជាស្ទះការដាច់សរសៃឈាមខួរក្បាលអាចបណ្ដាលមកពីមូលហេតុនៃសរសៃឈាមតូចៗនៅក្នុងក្បាលត្រូវស្ទះដោយសារតែមានដុំកំណកឈាមតូចៗឬក៏កំណកនៅលើផ្ទាំងសរសៃឈាមមករាំងបាំងរុញសរសៃមិនឲ្យឈាមរត់ឡើងទៅលើក្បាលបាន គ្មានឈាមគ្មានអុកស៊ីហ្សែនទៅចិញ្ចឹមខួរក្បាលកោសិកាប្រព័ន្ធប្រសាទជាច្រើនត្រូវស្លាប់នេះគឺជាករណីដាច់សរសៃឈាមខួរក្បាលដែលភាសាពេទ្យហៅថា AVC ischemic បាទទោះបីជាដាច់សរសៃឈាមដោយមូលហេតុអ្វីក៏ដោយក៏ជំងឺទាំងនេះអាចបន្សល់ទុកនៅផលវិបាកដ៏ច្រើនខ្លាំងធ្ងន់ធ្ងរនិងខកខុសគ្នាទៅតាមទីតាំងនៃកន្លែងដាច់សរសៃឬក៏ផ្នែកនៃខួរក្បាលដែលប៉ះពាល់ ការជួយសង្គ្រោះជាបន្ទាន់គឺជាការចាំបាច់និងជាកត្តាកំណត់លទ្ធភាពនៃការសង្គ្រោះចុះតើគេអាចសម្គាល់ថាមានអាការៈដាច់សរសៃឈាមខួរក្បាលបានយ៉ាងដូចម្ដេចការកំណត់អំពីរោគសញ្ញាផ្ដល់ដោយជំងឺដាច់សរសៃឈាមខួរក្បាលខុសប្លែកគ្នាខ្លាំងណាស់ពីមនុស្សម្នាក់ទៅមនុស្សម្នាក់ពីព្រោះវាអាស្រ័យទៅនឹងកន្លែងដែលសរសៃឈាមអាចស្ទះឬក៏បែកដាច់ចិញ្ចៀមតើវាស្ថិតនៅផ្នែកខាងណានៃក្បាល ក៏ប៉ុន្តែសញ្ញារោគដែលគេជួបប្រទះញឹកញយជាងគេគឺអាការៈស្ពឹកមួយចំហៀងខ្លួនងាប់មួយចំហៀងខ្លួនឆ្វេងឬក៏ស្ដាំធ្ងន់ធ្ងរនេះគឺជារោគសញ្ញាដែលគេជួបប្រទះដោយញឹកញយនៅពេលណាមានគ្រោះដាច់សរសៃឈាមខួរក្បាលស្លោកឬក៏ដាច់ហូរឈាមខ្លាំងជាទូទៅអ្នកជំងឺត្រូវងាប់មួយចំហៀងខ្លួនទាំងស្រុងឬក៏មួយភាគប្រសិនបើដាច់សរសៃឈាមត្រង់កន្លែង មានបញ្ហាតាក់ទងនឹងភាសានោះអ្នកជំងឺនឹងលែងនិយាយកើតហើយប្រសិនបើប៉ះពាល់ផ្នែកខាងក្រោយនៃក្បាលតំបន់បញ្ជាចក្ខុអ្នកជំងឺនឹងអាចងងឹតភ្នែករោគសញ្ញាដែលមានរៀបរាប់ខាងលើអំបាមាននេះអាចកើតឡើងតែមួយភ្លែតជាលក្ខណៈមួយសំណើដែលមានន័យជាការដាស់តឿនរំលឹកថាមានសរសៃឈាមត្រង់កន្លែងណាមួយមិនល្អទើបឈាមហូរមិនស្រួល មានស្ទះបន្តិចបន្តួចឬក៏មានកំណកដុំឈាមមួយណាហើយបើទោះបីជារោគសញ្ញានោះមួយផ្លែតក៏ដោយក៏ត្រូវតែចាប់អារម្មណ៍ប្រុងប្រយ័ត្ននិងរស់រាន់ភ្លាមទៅធ្វើវិភាគស្វែងរកមូលហេតុនិងចាប់ផ្ដើមព្យាបាលដើម្បីជៀសវាងកុំឲ្យមានការស្ដាច់សរសៃឈាមឬក៏ស្លោកងាប់កោសិកាទន់ សញ្ញាមួយចំនួនដែលនាំឲ្យគេគិតដល់ថាតើយើងអាចនឹងប្រឈមនឹងគ្រោះថ្នាក់ដាច់សរសៃឈាមក្នុងខួរក្បាលនោះមានជាអាចស្ពឹក
ស្រពុនស្រយ៉ងឬក៏កំឡាំងធ្លាក់ស្រុតចុះលិចឡើងយ៉ាងតន់ហន់នៅតំបន់មុខនៅលើដងខ្លួនក្នុងករណីខ្លះទៀតស្ងៀមស្ងៀមស្រាប់តែពិបាកនិយាយពិបាកយល់ឬក៏លែងយល់អ្វីនិងលែងនិយាយកើតឈឺក្បាលខ្លាំងអមដោយអាការៈស្រវាំងភ្នែកសព្វសឹងតែជាសញ្ញាអាសន្នដែលបញ្ជាក់អំពីគ្រោះដាច់សរសៃឈាមខួរក្បាលហើយបើទោះបីជារោគសញ្ញានោះកើតឡើងតែមួយភ្លែតរួចបាត់ទៅវិញក៏ដោយ ដាច់សរសៃឈាមខួរក្បាលជាប្រភេទជំងឺដ៏ធ្ងន់ធ្ងរកត្តាពូជដូចជាមានឪពុកនិងបងប្អូនប្រុសមានជំងឺសរសៃឈាមបេះដូងមុនអាយុ55ឆ្នាំមានម្ដាយនិងបងប្អូនស្រីមានជំងឺសរសៃឈាមបេះដូងមុនអាយុ60ឆ្នាំនិងកត្តាអាយុកាន់តែចាស់កាន់តែងាយជួបគ្រោះហានិភ័យកើតជំងឺដាច់សរសៃឈាមខួរក្បាលសព្វសឹងតែជាប្រការដែលគេមិនអាចទប់ស្កាត់នឹងបញ្ជាបានឡើយ ក៏ប៉ុន្តែនៅមានវិធានការមួយចំនួនផ្សេងទៀតដែលអាចកាត់បន្ថយគ្រោះកើតជំងឿនេះបានដោយលោកអ្នកត្រូវគិតគូរព្យាបាលជំងឺលើឈាមជំងឺទឹកនោមផ្អែមជៀសវាងកុំជក់បារីទទួលទានសូរ៉ាពីព្រោះថ្នាំជក់បង្កើនហានិភ័យដាច់សរសៃឈាមខួរក្បាលដល់ទៅទ្វេដង កាត់បន្ថយការទទួលទានអាហារដែលមានជាតិខ្លាញ់ខ្លាំងបញ្ចេញសកម្មភាពធ្វើកីឡាជាប្រចាំដើម្បីកម្រិតអត្រាជាតិខ្លាញ់ក្នុងឈាមឲ្យនៅទាប ពីព្រោះបើខ្លាញ់មានច្រើននៅក្នុងឈាមនោះសរសៃឈាមនឹងឆាប់រឹងឈាមហូរមិនសូវស្រួលបង្កជាកំណកនិងការស្ទះសរសៃឈាមជាក់ជាមិនខានផ្ទៀងផ្ទាត់ទម្ងន់ពីព្រោះថាការធាត់ចុះខ្លាញ់ធាត់ជ្រុលក៏ជាសត្រូវនឹងជំងឺអសរសៃឈាមក្នុងខួរក្បាលនេះដែរ ជួបបារាំងអន្តរជាតិ RFI 24 ម៉ោងក្នុងមួយថ្ងៃ ផ្សាយជាភាសាខ្មែរពីម៉ោង 7 ព្រឹកដល់ម៉ោង 8 យប់និងផ្សាយជាភាសាបារាំងពីម៉ោង 8 យប់ដល់ម៉ោង 7 ព្រឹក លោកអ្នកស្ដាប់ជួបបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់ សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទីនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំង ហើយនៅម៉ោង 2 និង 30 នាទី លោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈព័ត៌មានអន្តរជាតិ សូមអរគុណវិសាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេស នៅពេលនេះអ្នកខ្ញុំប៉ុនសុផុននិងសហការីរបស់បារាំងអន្តរជាតិ RFI សូមអរគុណសូមជម្រាបលា